សូមគោរពជំរាបសួរលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីយុវជនក្នុងបុព្វហេតុជាតិមាតុភូមិដោយមានការសហការពី Interm Hosot កម្មវិធីរបស់យើងនៅសប្តាហ៍នេះសូមបង្ហាញជូនលោកអ្នកនាងនៅប្រធានបទថ្មីមួយទៀតគឺកម្ពុជាក្រោមម្លប់នៃសន្តិភាពតើសន្តិភាពមានអត្ថន័យយ៉ាងណាហើយថាតើសន្តិភាពបានផ្ដល់ឱកាសយ៉ាងណាដល់ជីវភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាតទៅនេះសូមគោរពអញ្ជើញលោកអ្នកនាងតាមដានទស្សនានៅក្នុងកម្មវិធីរបស់យើងដូចតទៅជាប្រទេសដែលធ្លាប់មានអរិយធម៌ដ៏រុងរឿងនិងកិត្តិស័ព្ទដ៏ល្បីល្បាញនៅក្នុងតំបន់និងសកលលោកប៉ុន្តែជាអកុសលនេះអំឡុងឆ្នាំ1975ដល់ឆ្នាំ1979ប្រទេសដ៏ល្អផូរផង់និងប្រកបដោយសក្តានុពលមួយនេះបានធ្លាក់ចូលក្នុងភ្លើងសង្គ្រាមធ្វើឲ្យវិនាសខ្ទេចខ្ទាំអស់គ្មានសល់ក្រោយថ្ងៃ7មករាឆ្នាំ1979ប្រទេសជាតិត្រូវបានរំដោះចេញពីភ្លើងសង្គ្រាមពលរដ្ឋបានរួចផុតពីទុក្ខវេទនាប្រែក្លាយពីភាពអ៊ូអាប់ដែលរស់នៅដោយក្តីអស់សង្ឃឹមមកជាគ្រួសារថ្មីដ៏ស្រស់បំព្រងឡើងវិញចាប់ដើមពីបាតដៃទទេរាជរដ្ឋាភិបាលកម្ពុជាបានខិតខំកសាងជាតិឡើងវិញដោយដៃម្ខាងខិតខំស្ដារសេដ្ឋកិច្ចនិងដៃម្ខាងទៀតខិតខំបង្រួបបង្រួមឲ្យមានឯកភាពជាតិក្រោយការខិតខំប្រឹងប្រែងអស់រយៈពេលជាង30ឆ្នាំកម្ពុជាបានប្រែមុខមាត់ថ្មីប្រជាជាតិមានឯកភាពគ្មានជម្លោះប្រដាប់អាវុធប្រជាពលរដ្ឋរស់នៅដោយសុខសាន្តពោលគឺកម្ពុជាទទួលបានសុខសន្តិភាពយ៉ាងពេញលេញគឺបន្ទាប់ពីសម័យកោមកកម្ពុជាបានធ្លាក់ខ្លួនយ៉ាងជ្រៅក្នុងការបែកបាក់សាមគ្គីភាពបៃបាក់ឯកភាពរហូតដល់ទទួលការបំផ្លាញទូទាំងអេប្រជាជាតិអេអង្គររហូតមកដល់អេឆ្នាំធីអេ79ដូច្នេះសន្តិភាពដែលដណ្ដើមបានមកជាវគ្គតាមវគ្គនីមួយនីមួយដែលយើងឃើញគឺវគ្គក្នុងឆ្នាំ79ការកសាងសន្តិភាពបូកជាមួយនឹងឯករាជ្យភាពឯករាជ្យរបស់ប្រទេសជាតិផងយើងសម្ដេចគមាសនាប្រតិជនសានលោកលើកឡើងថាសំខាន់គឺលោកចង់បានឯករាជ្យជាតិលោកចង់បាន
អេសន្តិភាពគឺបញ្ចប់នៅសង្គ្រាមគឺកັບវងឯប្រមូលកម្លាំងដើម្បីមកចូលរួមក្នុងកិច្ចការសាមគ្គីភាពប្រួតប្រមដើម្បីពង្រឹងអេសន្តិភាពគឺនៅក្នុងចុងទសវត្ស80ហ្នឹងសម្តេចកម្ពុជាប្រតិជនហ៊ុនសែនបានលោកបានអញ្ជើញចេញទៅខាងក្រៅទៅយាងប្រកាសណាបាទដែលព្រះបរមរតនកោដដើម្បីចូលហើយបានបើកចំហប្រទេសដើម្បីឲ្យមានការចូលរួមនយោបាយទាំងអស់គ្នាតាមរយៈការបោះឆ្នោត1993បើគ្មានការពលិកម្មរបស់សម្ដេចយើងអត់មានទេការបោះឆ្នោត1993បើគ្មានពលិកម្មនឹងការប្រឹងប្រែងរបស់សម្ដេចកម្ពុជាប្រជាជនសាសយើងក៏គ្មានទេអកិច្ចអេចដែរព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសដូច្នេះគឺចង់បានអីគឺដែរសន្តិភាពតែសម្ដេចលោកតែងតែលើកឡើងបន្ទាប់ពីមកគឺឯករាជ្យពីព្រោះយើងឆ្លោះគ្នាយើងប្រើប្រាស់កម្លាំងគ្រប់ជុំទាំងអស់មានទាំងបារាំងមានទាំងចិនមានទាំងអាមេរិកកំតែអ្នកណាអ្នកស្លាប់គឺកម្ពុជាគឺខ្មែរបន្ទាប់ពីខ្មែរស្លាប់អស់តែយើងរស់នៅកណ្ដាលប្រទេសថៃប្រទេសដែរប្រទេសយួនដែលគេមាន80លាននាក់គឺតែជាប់ចិត្តចិត្តយើងនឹងយើងអស់មនុស្សជាសត្វដីដូច្នេះការយល់ឃើញច្បាស់រំសម្ដេចចូលនឹងកបង្កើតឲ្យមានប្រើតឲ្យមានសន្តិភាពលើកទី1អញ្ចឹងឃើញទី1តបមកទៀតបន្ទាប់ពីឆ្នាំ1993ភាគីខ្មែរក្រហមគឺអត់មានចូលរួមបោះឆ្នោតទេមិនត្រឹមតែប៉ុណ្ណឹងទេបង្កើតសកម្មភាពឧទាននៅតាមព្រៃបន្តការប្រយុទ្ធប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាកាលនោះយើងដឹងហើយការបោះឆ្នោតរួចឆ្នាំ1993ក៏តែដើម្បីសន្តិភាពសម្ដេចបានយកអេកូលយុបាឈ្នះឈ្នះបានបង្កើតបានសន្តិភាពអានឹងវគ្គទី2បន្ទាប់មកទៀតយើងឃើញជាបន្តបន្ទាប់មកទៀតនោះគឺសន្តិភាពគឺស្ថិតនៅក្នុងអារម្មណ៍នឹងអត់ដល់ប្រទេសផសម្ដេចកម្ពុជាប្រជាជនហ៊ុនសែនដូច្នេះកម្ពុជារហូតមកដល់ពេលនេះនៅក្នុងអេឆើដែលឆើការបោះឆ្នោត2013ហើយ2018នេះយើងឃើញថាយើងទទួលបានសន្តិភាពបន្ទប់មុនបោះឆ្នោតនិងបន្ទាប់ពីបោះឆ្នោតយើងទទួលបានសន្តិភាពយើងទទួលបានស្ថិរភាពនៅក្នុងស្រុកយើងមុនបោះឆ្នោតក៏ជាប្រវត្តិសម្បាយបន្ទាប់ពីបោះឆ្នោតក៏ជាប្រវត្តិសម្បាយមិនមើលកាន់មុនគឺថាមុនបោះឆ្នោតអត់ហ៊ានការកូនចាំមើលបោះឆ្នោតហើយដូច្នេះសន្តិភាពមកដល់ឆ្នាំនេះ2018ការបោះឆ្នោតអាណត្តិទី6នេះគឺយើងទទួលបានសន្តិភាពពិតប្រាកដយើងទទួលបានស្ថិរភាពពិតប្រាកដដោយសារគោលនយោបាយរបស់សម្ដេចកម្ពុជាប្រជាជនសែនបំណងទេជារបស់សម្ដេចកម្ពុជាប្រជាជនសែនក៏ដូចជាបំណងរបស់គណៈបតិជនដែលយើងខំប្រឹងប្រែងតាំងពីយូរណាស់គឺចង់បានសន្តិភាពដល់រាប់20-30ឆ្នាំមកហើយ40ឆ្នាំហើយគឺយើងចង់បានសន្តិភាពដូច្នេះយើងទទួលបានសន្តិភាពពេលនេះទាំងអស់គ្នាទាំងមហាជនតាមរយៈឆន្ទៈនៃការបោះឆ្នោតតាមរយៈការទទួលខុសត្រូវលើជោគវាសនារបស់ខ្លួនប្រឆាំងនឹងការជ្រៀតជ្រែករបស់បរទេសដើម្បីអ្វីគឺដើម្បីសន្តិភាពយើងឃើញហើយការបាត់បង់សន្តិភាពគឺបរទេសដែលបំផ្លាញកម្ពុជាធ្វើឲ្យកម្ពុជានឹងបែកបាក់គ្នាឈ្លោះគ្នាតាំងពីក្រោយសម័យអង្គររហូតមកដល់តាំងពីបារាំងក៏ចូលមកអាមេរិកកាំងក៏ចូលមកសៀមក៏ចូលមកយួនក៏ចូលមកដូច្នេះអត្តន័យធំធេងណាស់សម្រាប់សន្តិភាពអាស្រ័យហេតុដូច្នេះហើយបានគណៈបតិជនលោកបានរៀបចំគោលការណ៍សម្ដេចបំប្រឹងប្រែងដែលយុទ្ធជនដល់គ្រប់វិរៈបរិសុទ្ធមួយដល់គ្រប់គឺទាមទារសន្តិភាពរក្សាសន្តិភាពជុំប្រជាពលរដ្ឋរបស់យើងដល់បានសន្តិភាពយើងត្រូវធ្វើយ៉ាងម៉េចយើងបានធ្វើអីខ្លះវា4ចំណុចសំខាន់សំខាន់ទីមួយយើងមានឱកាសក្នុងការធ្វើឲ្យមានកំណើនសេដ្ឋកិច្ចសេដ្ឋកិច្ចនឹងរាប់តាំងពីគ្រួសារមួយចេញមកកំណើនសេដ្ឋកិច្ចបន្ទាប់មកទៀតបន្ទាប់ពីកំណើនសេដ្ឋកិច្ចហ្នឹងប្រជាពលរដ្ឋមានការងារធ្វើគេថាមានការងារបន្ទាប់ទី3ហ្នឹងមកទៀត
យើងឃើញថាតែបន្ទាប់ពីមានការងារយើងរៀបចំយើងមានលុយចូលស្រួលរាជរដ្ឋាភិបាលលោកមានថាវិការក្នុងការស្រួលជីវភាពដល់មហាជនដោះស្រាយនៅអេសនសុខអេសង្គមដូចជាជាងសម្ដេចខំប្រឹងប្រែងជួបកម្មកប្រឹងប្រែងធ្វើឲ្យឈើឯមន្ត្រីរាជការទទួលបានប្រាក់បំណាច់បៀវត្តរបស់ប៉ាខ្លួនហ្នឹងគឺតែក្នុងឯបើកពីអតីតម្ដងនោះហើយវិជាកតាធ្វើឲ្យចលនាលុយហ្នឹងរត់នៅក្នុងទីផ្សារណែសហរដ្ឋអាមេរិកបាក់មកទឹកម្ដងណែមិនមែនគ្រាន់តែនេះគឺថាឲ្យទឹកលុយនឹងធ្លាក់មកទីផ្សារដើម្បីឲ្យមានអេចរាចរណ៍នៅក្នុងទីផ្សារហើយបន្ទាប់ទៅទី4ដែលសំខាន់បំផុតហ្នឹងគឺបន្ទាប់ពីអេសមភាពនៅក្នុងសង្គមរបស់យើងហ្នឹងគឺយើងទី4ហ្នឹងគឺចំណុចមួយទៀតគឺចំណុចសំខាន់គឺអភិបាលកិច្ចល្អបើយើងមានសង្គ្រាមជាមានអភិបាលកិច្ចគាត់ថាឧទាហរណ៍យើងមានសង្គ្រាមនៅក្នុងឆ្នាំ79រហូតមកដល់អនិច្ចតិយជាក់ស្ដែងឆ្នាំ79រហូតមកដល់ឆ្នាំ93ណារហូតមកដល់98យើងពិបាកធ្វើអភិបាលកិច្ចពិបាកធ្វើអភិបាលកិច្ចល្អណាស់យើងមានតែយើងឆ្លងកាត់ពីអ្វីទៅដែលហៅថារដ្ឋាភិបាលចម្រុះក៏យើងពិបាករៀបចំធ្វើអភិបាលកិច្ចល្អណាស់អភិបាលកិច្ចយើងធ្វើតាមកំណែតម្រង់អភិបាលកិច្ចដែរអភិបាលកិច្ចនឹងហើយបន្ទាប់ពីអភិបាលកិច្ចនេះគឺសំខាន់បំផុតបើគ្មានអភិបាលកិច្ចវាអត់មានកំណើនឬក៏អត់មានសុភមង្គលនៅក្នុងដែលផ្ដល់ឲ្យសុភមង្គលនៅក្នុងសង្គមជាតិបានត្រឹមត្រូវទេបើគ្មានអភិបាលកិច្ចគឺអត់មានអីល្អគឺច្បាស់ជាទៅជួបនឹងអីបញ្ហាសង្គ្រាមវិញក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាមគ្គុទ្ទេសក៍ដ៏ឆ្នើមនិងជាវីរបុរសជាតិដ៏កម្ររកបានធ្វើឲ្យកម្ពុជាទទួលបាននូវសន្តិភាពស្ថិរភាពនយោបាយមានកំណើនសេដ្ឋកិច្ចមានកំណត់សាងនូវសមិទ្ធផលយ៉ាងច្រើនស្អិស្កាប្រជាពលរដ្ឋទទួលបានសិទ្ធិពេញលេញក្នុងការរស់នៅមានការងារល្អប្រសើរនិងមានជីវភាពធូរធារសមរម្យអំប្រមជាមួយស្ថានភាពនេះការបដាក់ទុនវិនិយោគពីសំណាក់វិនិយោគិនទាំងក្នុងនិងក្រៅស្រុកក៏បានកើនឡើងលើគ្រប់វិស័យចំណែកឯបណ្ដាហេដ្ឋារចនាសម្ព័ន្ធរូបវន្តដែលរួមមានផ្លូវជាតិស្ពានអាកាសបណ្ដាញអគិសនីប្រព័ន្ធធារាសាស្ត្រសាលារៀនវត្តអារាមបានរីកដុះដាលយ៉ាងស្អិស្កាផងដែរជាមួយគ្នានេះកម្ពុជាបានបង្កើតនិងបង្កើនទំនាក់ទំនងការទូតជាមួយបណ្ដាប្រទេសនានាជាច្រើនទាំងក្នុងក្របខ័ណ្ឌតំបន់និងសកលលោកទាំងមូលបាទខ្ញុំយល់ឃើញថាកម្ពុជាមានស្ថានភាពល្អប្រសើរបំផុតដោយធ្វើឲ្យប្រជាជនហ្នឹងគាត់បានមានសុខសេចក្តីសុខអញ្ចឹងហើយគាត់អត់មានការភ័យខ្លាចអីមានខ្លាចមានសង្គ្រាមឬមានអីទេគាត់សប្បាយចិត្តដោយសារសុខតែយើងមានសុខសន្តិភាពល្អដោយក្រុមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនខ្ញុំសង្កេតឃើញថាក្រុមសុខសន្តិភាពនៃក្រុមការដឹកនាំរបស់សម្ដេចតេជោនៅពេលបច្ចុប្បន្ននេះយើងសង្កេតឃើញថាស្ថានភាពមានការល្អប្រសើរច្រើនដោយសារតាំងពីការរស់នៅតាំងពីជីវភាពតាំងពីការធ្វើដំណើរការដើរហើរយុបលុបអីក៏ដោយពេលខ្លះយើងចង់ជួបមិត្តជួបភ័ក្រអីពីមុនអីអត់បានទេតែឥឡូវយើងចង់ចូលហាងចូលអីញ៉ាំចុកអីជាមួយគ្រួសារទៅណាមកណាអីគឺយើងអត់ព្រួយបារម្ភទេជាពិសេស
មានកងកម្លាំងសម្ដាប់ធ្នាប់អីត្រឹមត្រូវដែលគាត់តាមការពីថែសាសន្តិសុខជាពលរដ្ឋបានល្អមែនតើបាទហើយម្យ៉ាងមួយទៀតខ្ញុំសង្កេតឃើញថាយើងសង្ឃឹមថាអនាគតទៅមុខទៀតយើងគិតថានឹងស្ថានភាពទាំងឡាយនឹងមានកាន់តែប្រសើរឡើងប្រសើរឡើងដោយសារយើងកលេចមើលទៅតាមគោលការណ៍របស់រដ្ឋថាបាល់ដែលទើបតែដាក់ថ្មីថ្មីយើងសង្កេតឃើញថាគាត់រៀបចំជើងព្រួលមានន័យថាគាត់ធ្វើកំណែតម្រង់គាត់ធ្វើអ្វីអ្វីល្អសម្រាប់ប្រជាពលរដ្ឋជាយឹមធ្វើអ្វីអ្វីដើម្បីឲ្យប្រជាពលរដ្ឋនោះនៅបានមានសុខដុមរមនាក្រុមតំបន់នៃសន្តិភាពអាចឲ្យប្រជាពលរដ្ឋខ្មែរទទួលបានការងារធ្វើការងារល្អល្អធ្វើហើយនឹងមានពេលសម្រាប់ដើរលេងលំហែកាយហើយមានកន្លែងដើរលេងល្អល្អឲ្យយើងរត់ស៊ីថាស្រួលអញ្ចឹងណាថាការរស់នៅវាមានដប់ដប់មានអីការរត់ស៊ីវាទៅតាមផងដែរព្រោះអញ្ចឹងប្រជាជនក៏គាត់ថាមានមោទនភាពពិតណាស់ថាដោយពាក្យស្លោកមួយដែលប្រមុខដឹកនាំកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនតែងបានពោលជាញឹកញាប់ថាមានសន្តិភាពមានការអភិវឌ្ឍដែលក្នុងន័យនេះអាចបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាម្លប់នៃសន្តិភាពគឺជាម្លប់ដែលអាចឲ្យពលរដ្ឋកម្ពុជាទូទាំងប្រទេសរស់នៅបានដោយសុខសាន្តនិងយូរអង្វែងប្រធានបទស្ដីអំពីកម្ពុជាក្រោមម្លប់នៃសន្តិភាពដែលកម្មវិធីយុវជនក្នុងបុព្វហេតុជាតិមាតុភូមិបានបង្ហាញជូនលោកនាងនៅពេលនេះបានមកដល់ទីបញ្ចប់យើងខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះអាយដាមសោសខាននិងលោកជំទាវព្រមទាំងសហការីរបស់អាយដាមទាំងអស់ដែលតែងតែឧបត្ថម្ភគាំទ្រដល់កម្មវិធីរបស់យើងយើងខ្ញុំក៏សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះលោកនាងដែលតែងតាមដានទស្សនាកម្មវិធីរបស់យើងនៅពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា